ប្រិមត្តជាទីមេត្រីពិធីការនីទូរទស្សន៍ហងមេកែវច័ន្ទនិមលឆ្លងកូវីដ19 3ឆ្នាំប្តីប្រពន្ធនឹងកូនរាជធានីភ្នំពេញអធិការនគរបាលខណ្ឌមេមជ័យលោកម៉េងវិមានដារាបានឲ្យដឹងថាពិធីការនីទូរទស្សន៍ហងមេអ្នកស្រី កៅច័ន្ទនិមលនិងស្វាមីរួមទាំងកូនស្រីឆ្លងជំងឺ Covid-19 ហើយត្រូវបានក្រុមគ្រូពេទ្យចោះទៅយកទាំងយប់នៅថ្ងៃទី8ខែមិនិលឆ្នាំ2021នេះនៅផ្ទះក្នុងបុរីអូគីដេក្នុងខណ្ឌសែនសុខផ្លូវ2004ជិតសាលារៀន North Ring លោកអធិការមេងវិមានតារាបន្តថា ពិធីការនេះហងមាសលោកស្រីកៅច័ន្ទនិមលប្រាប់ថាបានឆ្លងកូវីដ -19 រួមទាំងប្ដីនិងកូនស្រីលោកស្រីនិងប្ដីនិងកូនស្រីមានអាយុ10ឆ្នាំបានធ្វើតេស្តរកឃើញកូវីដ -19 កាលពីថ្ងៃទី7ខែមិញនេះហើយលទ្ធផលចេញមកមានកូវីដ -19 ទាំងគ្រួសារលោកអត្តិកាបន្តថាលោកស្រីកៅច័ន្ទនិមលបាននិយាយថា នាងបានឆ្លងកូវីដ -19 ២អ្នកដឹកនាំថតស្ពតមានឈ្មោះទីតូព្រោះកាលអំឡុងថ្ងៃទី27 28ខែកុម្ភៈឆ្នាំ2021កន្លងទៅគាត់បានទៅជួយថតវីដេអូដើម្បីចូលរួមផ្សព្វផ្សាយអំពីការអាការៈពឿកូវីដ -19 ហើយម្សិលមិញតើបគាត់ទទួលដំណឹងថាអ្នកដឹកនាំថតស្ពតនេះមានឈ្មោះទីតូមានវិជ្ជមានកូវីដ -19 ដោយឈ្មោះទីតូធ្លាប់ ជួបជុំផឹកជាមួយប៉ូលីសចរាចរលោកអធិការបន្ថែមថារហូតមកដល់ពេលនេះកម្ពុជាតារាល្បីល្បីជាពិសេសនៅហងមៀអាចមានជាប់ពាក់ព័ន្ធជាមួយឈ្មោះទីតូចររអ្នកជាក់ស្ដែងដូចជាអុកសុគន្ធកញ្ញាក៏មានอาการក្តៅខ្លួននិងកំពុងស្ថិតក្នុងការតាមដានសុគន្ធនីសាមានอาการផ្តាសាយតែមិនក្តៅខ្លួនទេនិងមានតារាផ្សេងផ្សេងទៀតកំពុងត្រូវធ្វើតេស្តរោគគូវីដ19 លោកអធិការមេវិមានតារាបន្ថែមថាលោកស្រីកៅច័ន្ទនិមលនិងគ្រូសាត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅអាដិនអង់ទីយ៉ាខុនទីនេនតាល់និងត្រូវបានអនុញ្ញាតឲ្យស្នាក់នៅក្នុងបន្ទប់មួយជុំប្តីនឹងកូនគូរំលឹកថាក្នុងសារសំឡេងកាលប្រយុទ្ធថ្ងៃទី8ខែមិនិលនេះសម្តេចតេជោហ៊ុនសែនបានប្រកាសថាជំងឺ Covid-19 នៅពេលនេះបានឆ្លងរាលដាលធ្ងន់ធ្ងរដល់ប៉ូលីស មន្ត្រីរាជការសិល្បៈកលជាចរណអ្នកសម្តេចបានប្រកាសឲ្យក្រសួងស្ថាប័នរដ្ឋទាំងអស់បិទជាបណ្ដោះអាសន្នដោយទុកមនុស្សគឺតិចតួចបំផុតនៅប្រចាំការហើយក្រៅពីនោះយ៉ាងហោចណាស់បុគ្គលិក90%ត្រូវធ្វើការពីផ្ទះចំណែកក្រុមហ៊ុនឯកជនក៏ដូចគ្នាត្រូវរៀបចំកាត់បន្ថយបុគ្គលិកដែលធ្វើការដោយផ្ទាល់ឬក៏រៀបចំវេនធ្វើការឆ្លាស់វេនគ្នា ដើម្បីកាត់បន្ថយការកកស្ទះមនុស្សនៅកន្លែងធ្វើការផងនិងកាត់បន្ថយការកកស្ទះនៅតាមផ្លូវធ្វើដំណើរផងចានៅពេលនេះអ្នកនាងកៅច័ន្ទនិមលព្រមទាំងស្វាមីនិងកូនបានរកឃើញថាមានផ្ទុកជំងឺ Covid-19 ហើយដោយបានឆ្លងពីអ្នកដឹកនាំសម្ដាយមួយរូបដែលមានឈ្មោះថាទីតូហើយខាងនេះផងដែរអុកសុគន្ធកញ្ញានិងសុគន្ធនីសាកំពុងតែស្វែងរក មេរោគ COVID-19 នេះដែរហើយដោយសារតែបានធ្វើការរួមជាមួយនឹងបុគ្គលឈ្មោះថាទីតូនីចំណែកឯដារ៉ាដតៃទៀតក៏ដូចជាក្រុមការងារនៅហងមេះក៏កំពុងតែស្វែងរកក៏ដូចជាធ្វើចតាលៃស័ករោគមេរោគនេះផងដែរចាដូច្នេះហើយយើងសូមបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នាមេរោគនេះសាហាវខ្លាំងណាស់ឆ្លងដោយមិនដឹងខ្លួននោះទេហើយមកទល់ពេលនេះ COVID-19 កំពុងតែវាយលុកយ៉ាងធ្ងន់ធ្ងរ ដល់មន្ត្រីរាជការនិងសិល្បករខ្មែរយើងហើយចូលរួមទាំងអស់គ្នាដើម្បីទប់ស្កាត់មេរោគ COVID-19 ចា៎ហើយតេកតងក្នុងកម្មវិធីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមជួយ subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា